បាទសួស្តីបងប្អូនអរគ្នាហើយថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទៅទស្សនានៅវាលស្រែទាំងអស់គ្នាបាទនេះបងប្អូនឃើញនៅវាលស្រែឡើងទីស្ងាត់បងប្អូននៅបងប្អូនណាដែលមិនធ្លាប់ធ្វើស្រែជាធ្លាប់ធ្វើស្រែចូលមកទស្សនាជាមួយធម្មជាតិនៃវាលស្រែនៅស្រែយកខ្លះក៏ខ្ចីខ្លះក៏រៀងមិនសូវល្អដែរបងប្អូននេះនេះជីជីនេះខ្ញុំមកប្រើជាលើកទី2ដំបូងគឺពីម្ដងឥឡូវមើលទៅវាមិនសូវល្អឥឡូវពីម្ដងទៀតហើយបន្តទៀតខ្ញុំមកធ្វើការព្រីជីហ្នឹងកន្លែងហ្នឹងគឺព្រីជី3ដងបានគ្រប់ព្រីព្រីហ្នឹង2ដងគឺវាអត់សូវល្អឥឡូវខ្ញុំទៅធ្វើការព្រីជីបងប្អូនអាចគុយទស្សនានៅទេសភាពទីនេះប្រមាណនឹងThank you.
បាទបងប្អូននឹងសួស្តីខ្ញុំទៀតបាទឥឡូវខ្ញុំព្រឹកជារឹករាល់បងប្អូននឹងហើយមកដល់បងប្អូនបានទស្សនាហើយមានអារម្មណ៍ថាស្រស់ស្រាយដែរនៅពេលដែលឃើញវាស្រែដល់ទីខ្ចីអមជាមួយនឹងការស្អាតយំនៃស្រុកដែរបាទហើយអ៊ីចឹងខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនខ្ញុំមកថតបែបជាវីដេអូអាទិភាពនៃស្រុកស្រែខ្ញុំមានវីដេអូបែបកសិកម្មផ្នែកធ្វើស្រែដាំដំណាំចិញ្ចឹមសត្វជាច្រើនទៀតខ្ញុំនឹងមកបង្កើតហោះវាសម្រាប់ឲ្យបងប្អូនទស្សនាទាំងអស់គ្នាបាទអ្នកបងប្អូនអរគុណច្រើនជាមួយដែល Subscribe អរគុណហើយចូលក្រោយខ្ញុំជួយ Subscribe វីដេអូខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗនៅពេលក្រោយទៀតបាទ